ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាសខណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីជាថ្មីចាសដែលមានចំណងជើងថាស្អាតដាច់គេព្រះនាងតូចនរោត្តមចេនាដាក់មួយឈុតនេះស្អាតឥតខ្ចោះសឹងតែរកកន្លែងទោះភ្នែកមិនឃើញឡើយ ចាសជឿជាក់ថាពុកម៉ែបងប្អូនជាច្រើនពិតជាស្គាល់ព្រះនាងតូចនរោត្តមចេនារួចមកហើយថាព្រះនាងគឺជាខ្សែរាជវង្សម្នាក់ដែលមានសមត្ថភាពនិងទេពកោសលខ្ពស់ទាំងផ្នែកចំណេះដឹងនិងផ្នែកសិល្បៈយ៉ាងណាមិញព្រះនាងតូចត្រូវបានគេដឹងថាត្រង់អាចនិយាយបានច្រើនភាសាណាស់ដូចជាភាសាថៃ បារាំងអង់គ្លេសជាដើមហើយលើសពីនេះទៅទៀតនោះព្រះនាងមិនត្រឹមតែមានចំណេះដឹងជ្រៅជ្រះនោះទេព្រះនាងក៏មានសមត្ថភាពនិងទេពកោសលអាចច្រៀងបានយ៉ាងពិរោះថែមទៀតផងហើយព្រះនាងអាចច្រៀងបានច្រើនភាសាណាស់រាល់បទចម្រៀងរបស់ព្រះនាង គឺសុទ្ធតែទទួលបានការគ្រប់គ្រងយ៉ាងខ្លាំងពីសំណាក់មហាជនខ្មែរផងដែរដោយឡែកបើយើងងាកចាប់អារម្មណ៍រូបសម្ផស្សរបស់ព្រះនាងតូចនរោត្តមចេនាវិញឃើញថាព្រះនាងក៏មានរូបឆោមស្រស់ស្អាតមិនធម្មតាដែរគឺថាសម្រស់របស់ព្រះនាងស្រស់ស្អាតពីធម្មជាតិផងដែរហើយថ្មីៗនេះ គេបានឃើញព្រះនាងទ្រង់បានបង្ហាញខ្លួននៅក្នុងរូបពណ៌មាសអមមកជាមួយនឹងមកុដដ៏ភ្លឺចែងចាំងថែមទៀតនោះបានធ្វើឲ្យសម្រស់របស់ព្រះនាងតូចនរោត្តមចេនាកាន់តែស្រស់ស្អាតថែមមួយកម្រិតទៀតរហូតធ្វើឲ្យអ្នកគាំទ្របានផ្ទុះការកោតសរសើរមិនដាច់ពីមាត់នោះថាព្រះនាងតូច មានរូបសម្រស់ស្រស់ស្អាតខ្លាំងណាស់ពេលតែងខ្លួនបែបនេះទៅចាស់ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាស់គឺមានតែប៉ុណ្ណឹងចាស់ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាស់ដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមក ចាសហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា